ដូចនឹងផងអមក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 ចាក់ថ្នាំណាណានេះសួរមួយបានអត់នៅថាបានមកលៀនឆ្នាំស្មើនឹងបានអូមាណពនៅឋានលើមួយលានឆ្នាំគឺត្រឹមតែ1នាទីតែប៉ុណ្ណោះចុះមួយលានដុល្លារមួយលានដុល្លារនៅឋានលើគឺត្រឹមតែ1សេន1សេនអញ្ចឹងខ្ញុំអាចសុំ1សេនបានហើយបានតាប៉ុន្តែត្រូវចាំ1នាទីសិនណាចាក់ឆ្នាំសិនតាអូចូលយូរមួយលានមួយនាទីស្មើនឹងមួយលានឆ្នាំហើយហ្នឹងខ្ញុំចង់បានឯងចាំបន្តិចសិនទៅណាចាំក៏ចាំប៉ុន្តែសួរមួយបានអានសួរមកធ្វើប៉ុននេះនៅតាមពនាងប៉ុណ្ណាគឺប៉ុនជាយៈថ្មែងហើយវ៉ៃឈឺអីដូចស្មោចខាំអញ្ចឹងអាយអើយអីពនាងក៏ហោងយកមើលបាបអើអូខេដូចនឹងផងណែអង្គមកឲ្យតើទៅផ្ទះម្ដងណាអើយអញយ៉ាប់មើលប្រពន្ធអញល្អូនឹងហ្មងល្អូតាពីរឿងត្រីសាច់ហើយនឹងអង្គហ្នឹងហ្មងយ៉ាប់ហ្មងអាថ្ងៃមុនណាគ្រាន់តែអញទេលោកសាវាវ៉ាប់អត់ដួបាយនេះសែកថាអង្គឥឡូវឡើងថ្លៃហើយ1គីឡូ 20,000 10,000 ជាងហើយអញហួចិតហ្មងហើយអាសឡមកជួយហ្នឹងអញរៀបរាប់ដួទៀតលោថាត្រីកញ្ចុះហ្នឹងវាឡើងថ្លៃទៀត1គីឡូ 12,000 13,000 ណាទៀតអញវាមិនអត់ចិត្តអារឿងទឹកត្រីទៀតអស់លោកទឹកត្រីថាទឹកត្រីលើឡើងមក13,000ចុំប្រពន្ធណៃសាំនេះក៏សាំម៉េណែប្រពន្ធណៃទីកាជំងឺប្រស័យប្រសាទនឹងស្រួលស្រួលលេងក្បាលវាចោលហើយហ្មងទៅពេលលើដេថ្លៃណាចំអានេះនិយាយចេញមកភ្លាវហ្មងឯងអញនិយាយរឿងប្រពន្ធណៃកាជំងឺប្រស័យប្រសាទឯងមកនិយាយរឿងពេលដេថ្លៃថ្លៃអីណែខុសប្រធានបទអីឯងនិយាយដើមពន្ធអញមកថ្ងៃនេះឯងមើលនោះអូយហើយនិយាយចំប្រធានបទម៉ាច់ហ្មងអើថាវ៉ៃឈាមហ្នឹងផងដូចនឹងផងហើយមកអញសួរឲ្យមួយមើលដូចឆោតណាសួរស្អីគេធម្មតាប្រពន្ធចុងគេយកស្រីស្អាតហើយឯងមើលប្រពន្ធចុងហ្នឹងឯងមើលមុខឡើងចាយហ្នឹងឯងលេបទៅរួចដែរអូហើយល្ងងម៉េចហើយដឹងយកប្រពន្ធចាស់ជាងអញ្ចឹងការពារសុខភាពអញហ៎សុខភាពស្អីគេហ៎ហើយមើលមើលពីណាញ់សំគ្នាសំអាចដូចម៉ែនឹងកូនទេមកថាយអូនអូយកំខឹងណាអានឹងវានិយាយលេងហើយអត់ឆ្លាតទេហើយដឹងហ
នឹងឯងសុខភាពអញណាពេលដែលដើរទៅណាជួបអ្នកស្គាល់គ្មានណាគេយកនឹងឯងទៅប្រាប់ប្រពន្ធអញទេគេគិតថាអញមកជាមួយម៉ែអញអញស្គាល់ហើយយួរតែម្ដងឯងឈួតដល់ម្លឹងទៅស្នេហាគ្នាទៀតហើយអញលេងមានអីនិយាយបើអញ្ចឹងទៅជិះលឹងផងដូចជិះលឹងផងអាបងអូនទេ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 បងអូនតើអត់ទេបងអូនអូនទេបងអូនបងអូនទេលឹកបងអូនទេអូនទេអត់ទេបងអូនបងអូនទេអាលឹកបងអូនថាបងអូនទេណាប្រមុំជប់ដដែលគ្នាទៅអីហើយធ្វើអីហ្នឹងអាលឹកបងអូនណាហឺអូយកបងអូនណាអូយប៉ុណ្ណឹងសងយើងធ្វើបងប្អូនគ្នាណាត្រូវតែចេះស្រឡាញ់គ្នាមានអីត្រូវចេះចែករំលែកគ្នាយល់ទេអាឡឹកប៉ុណ្ណឹងពុះចែកគ្នាទៅពុះមកទៅចឹងព្រោះអត់ចេះពុះហងហ្នឹងហើយអត់មានអីចិត្តតង់មានអីពុះឈីប៉ុណ្ណឹងសោះណាយើងត្រូវប្រើនេះអូអើដល់សោះដូចជានឹងផងដូចជានឹងផងខ្ញុំចាំមិនដឹងខ្ញុំគិតថាអាការៈជំងឺនេះធ្ងន់ខ្លាំងមានតែជាការប្រកាសជាមិនទាន់តែតាមខ្ញុំមើលទៅអាការៈជំងឺនេះដូចជាមិនសូវធ្ងន់ធ្ងរប៉ុន្មានទេបើថាខ្ញុំត្រូវប្រកាសគាត់បើយកគាត់ទៅអត់ទេត្រូវទៅវាអូតោះទៅទៅតាមលោកគ្រូគាត់អើយជួយបងជួយជួយបងជួយជួយអត់ទៅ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 បងអរគុណណាស់ណាបានជួយយាយឡានឲ្យបងមានកាយអូនណែបងថាបងអរគុណហើយបងភ្លេចអឺអូបងខ្ញុំដឹងថាគាត់ត្រូវការអីគេហើយណែអូនអូនចាំមកតែកាត់កញ្ចងអត់យល់អីសោះហ្មង
ាច់បាយទៀតអញដូចជានឹងផងដូចជានឹងផងពេលៀងអញមានរឿងចង់ភាសាមួយឯងមួយអឺមុននឹងភាសាអញចង់សួររឿងឯមួយហើយមានរឿងចង់សួរអញនៅលើលោកនេះស្អីគេដែលដឹងរឿងច្រើនគេអូ Google ហើយសួរកន្លែងណាក៏ហើយគ្រូឃើញដែរហើយចង់ហៅអីបាននឹងខោហើយ Google ក៏អត់ដឹងថាហើយនឹងអញកំពុងតែនិយាយគ្នានៅទីនេះទេហើយស្អីគេខ្លាំងជាង Google ទៀតអូអ្នកចាំខាងយើងនឹងពេញស៊ីแถว Black Score ไอ้มันโดดจนพองโดดจนพองអឺតាមការពិនិត្យអត្តផលទាំងច្បាប់បេះដូងនិងសម្ភារៈជើងរបស់គាត់អត់មានបញ្ហាទេដំណើរការធម្មតាអឺលោកតាអញ្ចឹងលោកតាអាចយកប្រព័ន្ធក្មេងបានអរគុណអរគុណអញ្ចឹងខ្ញុំអាចរៀបការជាមួយនឹងគាត់បានទេគ្រូប៉ែនហ៎បានអឺមួយទៀតអឺខ្ញុំចង់ពិនិត្យមើលសមត្ថភាពរបស់តាបន្តិចបានទេបាទបាទអីចកលតាធ្វើអីនឹងអើសមត្ថភាពផ្លូវភេទរបស់តាគឺមានតាហ្នឹងអូអញ្ចឹងអរដងបានតាដានហ្នឹងចាអើតាមានតាហ្នឹងពួកតាគ្រាវហើយធ្វើអីកើតដូចនឹងផងជាលោកផងអើយអ្នកគ្រូពេទ្យជួយខ្ញុំផងអ្នកគ្រូពេទ្យខ្ញុំមានបញ្ហាចម្លែកណាស់ជួយខ្ញុំផងអឺអឺសម្រួលអារម្មណ៍សិនណាឲ្យគេលើក្រែសិនទៅឲ្យចាំរៀបរាប់ប្រាប់ខ្ញុំបាទចាចាអឺនិយាយមកមានបញ្ហាអីអើយអ្នកគ្រូពេទ្យខ្ញុំមានអផាតមិន2ជាន់នៅភ្នំពេញហើយខ្ញុំមានតាវិឡា10ខ្នងជប់ជប់គ្នាហ្មងអូហើយរងថ្ងៃនេះខ្ញុំជិះរថយន្តរររយប្រពន្ធខ្ញុំក៏ជិះរររយដែរកូនខ្ញុំខ្ញុំឲ្យរៀននៅសាលាថ្លៃនិយាយបំផុតទៅសុខខ្មែរហ្មងសុទ្ធលំដាប់អភិជនហើយខ្ញុំជិះម្ចាស់ក្លឹបបាល់ទាត់នៅអឺរ៉ុបចំនួន3ក្លឹបទៀតអូអស្ចារ្យណាបាទអស្ចារ្យបន្តែដូចអពាក់ព័ន្ធនឹងបញ្ហាអីលោកត្រូវនិយាយប្រាប់ខ្ញុំផងអីមិនក៏ថាពាក់ព័ន្ធឯគ្រូពេទ្យចាលើពាក់ព័ន្ធអីគេខ្លះលោកនិយាយមកអើយខ្ញុំនិយាយនឹងហើយជាបញ្ហាខ្ញុំលើកឡើងខាងលើហ្នឹងអាហ្នឹងសិតត្រូវការចំណាយទេត្រូវទេចាបាទហើយខ្ញុំប្រាក់ខែតែ100ហ្នឹងខ្ញុំមានអីចំណាយគ្រប់អឺហើយលោកឯងឈួតមែន
បាទខ្ញុំឈួតតាអីចុះអ្នកគ្រូប៉ែនឈួតមែនបានមើលអត់ដឹងថាខ្ញុំនឹងមនុស្សឈួតអញអើយអ្នកគ្រូប៉ែតអើយតែឈួតឈួតមែននេះមើលអត់ដឹងថាមនុស្សនេះមនុស្សឈួតគ្រូប៉ែតឯងក៏ឈួតដែរចឹងនោះអើយចាប់មកមកដេកបានពីរអ្នកមកទៅណាគ្រូប៉ែតមកឈួតដូចគ្នាចឹងដូចនឹងផងដូចជានឹងផង